ដាប់និងទស្សនាវីដេអូចម្រៀង Full HD របស់ផលិតកម្ម Thon តាមរយៈ YouTube Promotion Thon ហើយលោកអ្នកក៏អាច Download យករូបភាពនិងតាមដានព័ត៌មានផ្សេងៗរបស់តារា Thon តាមរយៈ Page Facebook